ឯកឧត្តមអ៊ុតសំអនអភិបាលនាយកគណៈអភិបាលខេត្តកំពង់ធំបានចុះត្រួតពិនិត្យស្ថានភាពទឹកលិចស្រូវប្រាំងនៅចំណុចឃុំកំពង់គោស្រុកកំពង់ស្វាយខេត្តកំពង់ធំដែលកំពុងតែប្រមូលផលឯកឧត្តមអ៊ុតសំអនបានអញ្ជើញចុះសួរសុខទុក្ខនៅភូមិសាស្ត្រដែលប្រជាពលរដ្ឋប្រកបមុខរបរធ្វើស្រែប្រាំងនិងកំពុងតែទទួលរងនឹងការខូចខាតយ៉ាងច្រើនដោយសារតែកំណើនទឹកហូរចេញពីស្ទឹងសានក៏ដូចជាទឹកភ្លៀងមួយចំនួនបណ្ដាលឲ្យលិចលង់ដំណាំស្រូវប្រាំងរបស់គាត់នៅក្នុងខណៈពេលដែលប្រជាពលរដ្ឋកំពុងតែប្រមូលផលនិងក្នុងខណៈនោះគណៈប្រតិភូបានអញ្ជើញធ្វើដំណើរតាមរយៈកណូតចុះទៅមើលស្ថានភាពទឹកចំនួនលិចលង់ស្រូវប្រាំងស្របពេលដែលបានឃើញនៅទិដ្ឋភាពជាក់ស្ដែងរបស់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែជ្រុលស្រូវក្នុងទឹកនឹងត្រូវបានគេប៉ាន់ស្មានថាចំនួនទឹកដែលបានលិចលង់ស្រូវប្រាំងរបស់ប្រជាពលរដ្ឋនេះបានបង្កការខូចខាតដល់ប្រជាពលរដ្ឋដែលប្រមូលផលបានតិចតួចណាស់លោកពុតវុធីអនុប្រធានមន្ទីរធនធានទឹកបានបានដឹងថាកម្រិតទឹកស្ទឹងសែននៅក្នុងថ្ងៃទី4ខែសីហាម្សិលមិញនេះបើប្រៀបធៀបទៅនឹងឆ្នាំមុនទឹកឡើង2.63 ម៉ែត្របូករួមនឹងទឹកភ្លៀងបានបណ្ដាលឲ្យទឹកលិចលង់ស្រូវប្រាំងរបស់ប្រជាពលរដ្ឋមុនរដូវការប្រមូលផលទៅបានជាប្រជាពលរដ្ឋខំនាំគ្នាជ្រុលកាត់ខ្លះក៏ជ្រុលទាន់ខ្លះក៏ត្រូវបានទឹកលិចស្រូវតែបើទោះបីជាហេតុបែបនេះក្តីក៏ប្រជាពលរដ្ឋអាចប្រមូលផលបានខ្លះខ្លះលោកធីវ៉ាន់ធីប្រធានមន្ទីរកសិកម្មខេត្តកំពង់ធំបានដឹងថាប្រជាពលរដ្ឋដែលស្ថិតនៅក្នុងភូមិសាស្ត្រនេះបានផ្ដោតទៅលើដំណាំស្រូវស្រែប្រាំងដែលជាការផ្ទុយពីប្រជាពលរដ្ឋដែលនៅប៉ែកខាងលើដោយសារតែស្រុកមួយចំនួនដែលនៅប៉ែកខាងក្រោមផ្លូវជាតិលេខ6ភាគច្រើនប្រកបដំណាំស្រូវស្រែប្រាំងនៅក្នុងឆ្នាំនេះប្រជាពលរដ្ឋបានចាប់ផ្ដើមធ្វើស្រែប្រាំងនៅខេត្ត4ចាប់បានចំនួន6,603 ហិកតាគឺស្រុកកំពង់ស្វាយនិងក្រុងស្ទឹងសានរហូតមកដល់ពេលនេះទឹកបានមកលឿនជារៀងរាល់ឆ្នាំទើបបណ្ដាលឲ្យទទួលរងនៅការលិចស្រូវដល់ទៅ6ឃុំដែលមានឃុំកំពង់គោឃុំព្រៃគុយឃុំក្តីដូងឃុំកំពង់ស្វាយឃុំត្បែងឃុំអូកន្ធោទទួលផលប៉ះពាល់995ហិកតានិងបានធ្វើឲ្យខូចខាតទាំងស្រុង631ហិកតា